Thank you.
ងួនអើយបាក់ទូមានឥទ្ធិពលស្មីបាក់ចាក់ប្រាក់ចាក់ដៃចាក់ការប្រាក់ហើយគួរឲ្យការបោះថៃបាទមិនអាចតស៊ូបានប្រកបទីទីតែម្ដង